បងប្អូននៅក្នុងបណ្ដាញ YouTube ក៏ដូចជានៅក្នុងបណ្ដាញសង្គម Facebook បាទថ្ងៃនេះខ្ញុំក្រុមធ្វើការបង្ហាញចិត្តដងបញ្ញាក្អែកធំដងជាប្រឡោកវាធំមែនទេបាទបញ្ញាក្អែកនេះគឺបានទុំនៅលើដើមមកកព្រៃដែលវាមានរូបរាងស្ថានដូចជាមកកនេះដែរគាត់ថាផ្លែវាល្វីងទៅពេលយើងហូបទៅបានវាមានជាតិផ្អែមហើយវាច្រើននៅតាមតំបន់ចិត្តចិត្តភ្នំបាទតែសម្រាប់ដើមមកកមួយនេះគឺខ្ញុំបានកាប់នៅភូមិគេបាទនៅក្នុងខេត្តកោះកុងនៅម្ដុំស្វាយងាមបាទហើយខ្ញុំមិនអាចឃើញដែរនៅពីថ្ងៃទី1បាទឃើញហើយនឹងផ្លោកវាធំមែនទែនបាទដុំផ្លោកវាធំណាបាទបាទបើធៀបជាមួយដៃខ្ញុំធំបាទធំមែនទែនបាទធំបាទវាធំជាងដៃខ្ញុំទៀតណាតែខ្ញុំក៏បានបានដឹងថាបញ្ញាក្អែកនៅដើមមកព្រៃនេះបកាយខាងអីខ្លះទេបាទខ្ញុំទៅកាប់បានថ្ងៃទី8ខែ1ឆ្នាំ2019នេះមុននឹងតិចបាទបាទនេះមកព្រៃហ្នឹងបាទធំតែដុំបាទដុំធំបាទបាទដល់ផ្លោកធំណាស់បាទហើយទៀតធំនេះខ្ញុំនឹងមានវីដេអូបន្តទៀតធំជាមួយនឹងបញ្ញាក្អែកដើមពុត្រាដើមប្រទឹមនិងដើមកាសាបាទហើយនឹងមាននប់ឫស្សីជាមួយនឹងឫស្សីជុំបាទខ្ញុំកាប់បានថ្ងៃមុនហ្នឹងបាទហើយខ្ញុំនឹងធ្វើរៀបចំឲ្យបានស្អាតហើយខ្ញុំនឹងរៀបជាវីដេអូមួយដែលខ្ញុំនឹងបង្ហាញតាក់ទងជាមួយនឹងបញ្ញាក្អែកនេះមួយនេះមួយនេះបាទហើយបញ្ញាក្អែកនេះផងដែរខ្ញុំមិនទាន់នឹងថាប្រកាសថាសិតទៅលើអីដែរបើសិនជាបងប្អូនណាបានទស្សនាហើយគាត់ដឹងថាប្រកាសថាសិតទៅលើអីនោះសូមជួយខមមិនប្រាប់ខ្ញុំផងបាទព្រោះខ្ញុំអត់ទាន់ដែរបាទនេះជាលើកទី1ដែលខ្ញុំបានឃើញគាត់បញ្ញាក្អែកនៅដើមមកកព្រៃនេះបាទបាទឃើញតែផ្លោកធំមែនតើមិនអាចឃើញទេធំណាស់មានកាប់មិនចេញខ្លះមិនច្រើនពេលកាប់ចេញខ្លះតែប៉ុណ្្នឹងហើយបញ្ញាក្អែកឡើងផ្កាហើយបាទចេញផ្កាមានន័យថាយូមកហើយនឹងតាមពីកាលមិនធំប៉ុណ្ណឹងបាទធំយ៉ាងដែរយន្តទៀតណាណាពេលខ្ញុំកាត់មែកនៅខាងក្រោមវិញកាត់យកធំនេះបាទខ្ញុំនឹងមកជាឆ្នាំជារូបនៅខាងនេះបាទធំណាស់ក្លោកខ្ញុំមិនដឹងថាអាយុកាលប្រហែលឆ្នាំទេធំតែរដូវនេះគឺរដូវដែលដើមកព្រៃគ្រុះស្លឹកអស់យើងមើលពីចង្អាយដូចដើមកព្រៃវាងាប់ហ្នឹងតែដើមបញ្ញាក្អែកគឺស្លឹកនៅដដែលទាំងអស់ហើយខ្ញុំទៅវិញចាប់អារម្មណ៍ទៅឃើញថាអូននៅលើនេះមានដើមបញ្ញាក្អែកដែលសារស្លឹកវាខុសពីស្លឹកមកកដែលសារដើមមកកហ្នឹងបានគ្រុះស្លឹកអស់ហើយអញ្ចឹងនៅសារដើមបញ្ញាក្អែកតែដែលទៅមកលើហ្នឹងហើយខ្ញុំក៏បានឲ្យតាគាត់ជួយឡើងកាប់ឲ្យវាសាគាត់តូចគាត់អាចឡើងបានហើយដើមនេះមើលទៅប្រហែលជាមិនសុទ្ធប៉ុន្មាននេះវាស្រួយដែរតែខ្ញុំឲ្យគាត់ឡើងជួយកាប់ឲ្យដល់ពេលចុះមកខ្ញុំឃើញផ្លោកវាធំមែនតើខ្ញុំមើលវាក្រោមឃើញធំយ៉ាងនេះដល់ពេលយកចុះមកឃើញធំមែនតើបាទយើងអាចឆ្លាក់ជារូបអីបានដោយសារធំទំហំវាធំបាទតែរាប់ឆ្នាំមិនមែនជាប្រហែលឆ្នាំទេវាបានធំប៉ុណ្នេះបាទហើយម៉េចមិនខ្លះម៉េចងាប់មិនខ្លះនៅរស់បាទម៉េចទៅប៉ុណ្ណឹងបាទគាត់ថាបាយផ្កាមានផ្កាមានអាយុជឿមានន័យថាដើមបញ្ញាក្អែកហ្នឹងមានអាយុកាលយូរដែរហើយមានផ្កាមានអីច្រើនបាទហ
hay vài video bộ thoát đấy nhưng tôi tận tâm cho mọi người bên nhà cái bộ tri cả xa tương hồ play xây chung để nâng nộp được xây để nhận rộp bàn mà và ba số mà con trong bộ cả thức sản video mình đi đại mà tuyên phó xâm nàng o sốc biết lo đâu xin nhận bàn.